បាទសួស្តីបាទនេះគឺជាទូទឹកកកបាទ model បាទ Samsung AT22 ចឹងទូមួយនេះបាទមានបញ្ហា compressor បាទអញ្ចឹងអឺចំពោះតេតូននឹង compressor នេះវាមានបញ្ហាបណ្ដាលមកពីវាធ្លាយបាទអញ្ចឹងធ្លាយធ្លាយធ្លាយទៅវាដើរយូរពេកដោយសារម្ចាស់ក៏អត់ដឹងថាខូចអញ្ចឹងទៅឡាលីងតិចបាទថាខូចដល់ពេលយើងឆែកមើលបាទនេះធ្លាយហើយបាទនេះធ្លាយកន្លែងនេះបាទដល់ពេលធ្លាយទៅវាធ្វើឲ្យ compressor នេះអឺ ដើរអត់រួចទេបាទឥឡូវវាគៀងហើយបាទឡើងធ្វើការផ្លាស់ប្ដូរជូនគាត់មកគ្រាប់បាទហើយអឺអឺនេះគឺអំពែរបស់វាបាទគឺ0.59ពែបាទថាលើសកន្លះពែបន្តិចបាទ0.50 0.60នេះគឺទៅតាមស្តង់ដាររបស់វាបាទហើយ ចំពោះអំពែស៊ីកន្លះអំពែនេះគឺយើងមកឆែកមើលកញ្ច្រែងបាទណាច្រែងជារបស់វាបាទ ចេញជាវាបាទឃើញថាកកសពល្អបាទនេះចេញចែងជារបស់វាឃើញថាសក់កកសពល្អបាទវាមាន1កាំ2កាំ3កាំ4កាំ5កាំ6កាំ6កាំមកចំហៀងខាងក្រោមនោះឡើងទៅ6កាំទៀតគឺ12កាំអញ្ចឹង12កាំនេះកកសពទាំង12កាំបាទអញ្ចឹងឃើញថាទូមួយនេះគឺល្អហើយបាទអញ្ចឹងដើម្បីធ្វើបានកកសពល្អអញ្ចឹង វាឆាប់តិចហើយឆាប់សម្រាកទូឆាប់សម្រាកបានន័យថាវាកកសពល្អអញ្ចឹងដើម្បីធ្វើឲ្យបានកកល្អអញ្ចឹងយើងមានបច្ចេកទេសរបស់យើងក្នុងការធ្វើបាទអញ្ចឹងរាល់ការជួសជុលទូធ្វើការខ្ញុំមានធ្វើការលាងសម្អាតប្រព័ន្ធនយោនេះបាទជាមួយនឹងទឹកទឹកថ្នាំសម្រាប់លាងបាទនេះខ្លះគេហៅទឹកថ្នាំនេះខ្លះហៅអ11អីផ្សេងផ្សេងបាទអញ្ចឹងការលាងរបស់យើងវាមានបច្ចេកទេសបាទជាងលាងឲ្យទូនឹងវាដើរស្រួលវាធូរ វាទៅដើរស្រួលហើយវាកកល្អអញ្ចឹងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលប្រើប្រាស់ទូទឹកកកមានបញ្ហាទាក់ទងនឹងការជួសជុលបាទផ្នែកកកផ្នែកអីផ្សេងផ្សេងអាចធ្វើការតំណតំណងជាងយាមជួសជុលបានបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេបាទអរគុណ។